្រយលៀនញៀងពួកយើងម្នាងម្នាងជួបគ្នាព្រោះនិងសៃអរគុណខ្លាំងដែលចូលមកជួយបងពេញអន្តន័យនៃជីវិតរបស់ខ្ញុំអរគុណដូចគ្នាអរគុណដែលផ្ដល់សាមញ្ញដល់ក្តីសង្ឃឹមក្តីស្រឡាញ់ដល់ខ្ញុំហើយក៏អរគុណដែលតែងតែបងហើយព្រួយបារម្ភទុកខ្ញុំគឺជាមិត្តល្អខ្ញុំក៏ចង់និយាយអរគុណសម្រាប់ទុកយ៉ាងជាពិសេសទឹកចិត្តស្មោះត្រង់ជាចំណែកនៃជីវិតព្រោះយើងស្រឡាញ់រាល់គ្នារាល់